ជំរាបសួរបងប្អូនអតិជនឃ្លាំងជាទូច656ទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការបង្ហាញប្រភេទទុនតារាតាកម៉ាននីសានហើយនឹងឡាន Highlander បងប្អូនតោះឥឡូវយើងមើលឡានបន្តទៀតបងប្អូនតោះឥឡូវយើងចាប់ផ្ដើមមើលឡានតែម្ដងសម្រាប់ឡានមួយគ្រឿងនេះបងប្អូនណាសម្រាប់ឡានមួយគ្រឿងនេះគឺឡានទុនតារា Phone 8 Limited តំបងបើកមាន JBL មានប្រព័ន្ធទុកដំណឹងមានកៅអីកម្ដៅមាននិយាយទៅកម្មវិធីវាមានច្រើនបងប្អូនមានកម្មវិធីច្រើនអាប្រភេទបាន Full នឹងបាននេះថាវាកម្មវិធីវាមានទំនើបខ្លាំងតែម្ដងគឺទំនើបខ្លាំងមែនតើឡាននេះគឺពេញនិយមបងប្អូនពណ៌នេះគឺពេញនិយមខ្លាំងណាពណ៌ក្រួយនេះឥឡូវហ្នឹងគឺពេញនិយមកាលពីមុនអត់សូវបានទេឥឡូវពេញនិយមខ្លាំងមែនតើសម្រាប់ពណ៌នេះការពេញនិយមឡានសម្រាប់ឡាននេះគឺមិនចាញ់ពណ៌សពណ៌តប្រាក់ទេបងប្អូនតោះឥឡូវយើងមើលបន្តទៀតឡាននេះក៏ដូចគ្នាបងប្អូនណាឡាននេះក៏ដូចគ្នាបាទឡាននេះគឺឡាន Phone 8 Full Option ពេញដែរតើបងបើក៏អីចុចពូកស្បែកហើយភ្ជាប់មួយញ៉េ Android ហើយមានប៉ះសាប់មានប៉ះ GPL មានអីផ្សេងៗទៀតគឺកម្មវិធីវាលក្ខណៈមានច្រើនបងប្អូននិយាយថាពួកប្រភេទប្រភេទពួក limited ហ្នឹងគឺកម្មវិធីវាទំនើបខ្លាំងបងប្អូនមានទំនើបខ្លាំងមកសម្រាប់ឡានប្រភេទ limited នេះហើយឡាននេះគឺប៉ុង2ណាបងប្អូនណាប៉ុង2តោះឥឡូវយើងមើលបន្តទៀតណាបាទឡាននេះ Phone 8បាទឡាននេះឡាន Phone 8ណា Phone 8ស្លាកលេខហើយមានភ្ជាប់កាងក្រោយមានជាប់អីរួចជាស្រេចមានការតុបតែងជូនបងប្អូនអតិថិជនរួចជាស្រេចឡាននេះគឺតម្លៃវាសមរម្យទេសមល្មមទេឡាន Limited Phone 8កាត់បតាស់ទៀតពណ៌គឺពណ៌ពេញនិយមដូចខ្ញុំបានបញ្ជាក់ខាងតាមមិញគឺពណ៌ពេញនិយមបងប្អូនតោះឥឡូវយើងមើល Nissan នេះទៀតឡាន Nissan នេះគឺឡាននេះគឺឡានតំបងមានតំបងបើកឲ្យចុចមានប៉ាស់ GPL អត់មានប៉ាស់សាបបងប្អូនមានប៉ាស់សាបឡាននេះគឺមានប៉ាស់សាបឲ្យកង់វាលេញរង20ជូនបងប្អូននៅទីត្រាច់ហើយសម្រាប់ឡានមួយគ្រឿងនេះគឺខ្ញុំមានព្រីយ៉ាងមួយឈុតទៀតបងប្អូនយ៉ាងស្រីហើយប្រព័ន្ធថ្មីទៀតខ្ញុំនៅទុកខាងក្រោយនោះហើយគឺឡានស្អាតមែនតើបងប្អូនរៀបចំរួចជាស្រេចណាស់នៅរៀបចំបន្ថែមទៀតសម្រាប់ឡានមួយគ្រឿងនេះបងប្អូនណាខ្ញុំនៅមានរៀបចំបន្ថែមទៀតសម្រាប់ Nissan Phone 6នេះគឺឡាននេះស្អាតមែនតើបងប្អូនស្អាតមែនតើបាទឡាននេះតោះឥឡូវយើងមើលបន្តទៀតតាកម៉ា011យើងមើលតាកម៉ា011ម្ដងទៀតឡាននេះត្រង់វែងឡានស្អាតបងប្អូនឡានស្អាតมันបុកมันកាត់តมันបដូរពណ៌ធានាឡានអត់ច្រេះគឺឡានស្អាតបងប្អូនណាឡានស្អាតមិនថាឡាននឹងទេឡានផ្សេងក៏ដូចគ្នាដែរស្អាតមែនតើបងប្អូននេះតោះឥឡូវយើងមើលឡាន Highlander បន្តទៀតឡាននេះគឺឡាន Highlander 03 Limited Full Option ពេញឡាននេះមានតំបងបើកៅអីចុចហើយមានកម្មវិធីវាទំនើបច្រើនទៀតបងប្អូនណាមានប៉ាស់ GPL មានអីណាឡាននេះពណ៌ស្គរផ្លាកលេខបងប្អូនតម្លៃលក់ជូនអតិថិជនតម្លៃសមរម្យទេសម្រាប់ឡាននេះគឺស្អាតតោះឥឡូវយើងមើលបន្តទៀតខ្ញុំបញ្ជាក់ថាបងប្អូនដែលមានតម្រូវការទិញឬក៏ជាវឡាននៅកន្លែងខ្ញុំគឺបងប្អូនអាចតាក់ទងមកផេជាទូច656នៅខាងកើតស្តុកហ្វារីហុយចងាយប្រហែលជា100ម៉ែត្រទេលើផ្លូវ1986ឃ្លាំងយើងខ្ញុំមានបងម្លួ25ខេត្តក្រុងជាមួយនឹងឯកសារអត្តមានប័ណ្ណបានគូសាកន្លែងស្នាក់នៅពិតប្រាកដនឹងប្រាក់ចំណូលសម្រាប់បងប្អូនដែលត្រូវការមើលឡានរូបភាពឡានផ្សេងខ្ញុំអាចមានបងប្អូនណាអាចឆាបមកតាមផេកខ្ញុំឬក៏លេខទូរស័ព្ទក៏បានចង់មើលឡានណាមួយខ្ញុំនឹងមានរូបភាពបន្ថែមទៀតព្រោះការឡាយការធ្វើវីដេអូនេះគ្រាន់តែជាការសង្ខេបជូនបងប្អូនអតិថិជនទេបើបងប្អូនចង់មើលឡាន
ក្រៅពីរូបភាពដែលខ្ញុំឲ្យមើលឲ្យឃើញនេះបងប្អូនអាចឆាមមកតាមរយៈ page របស់ខ្ញុំឬលេខទូរស័ព្ទតែម្ដងតោះឥឡូវយើងមើលបន្តបន្តទៀតឡាននេះឡានស្លាកលេខពណ៌ប្រផេះហើយមានរៀបចំតុបតែងរួចជាស្រេចហើយតម្លៃសមរម្យទេឡាននេះបងប្អូនណាហើយចំណែកឡាននេះមួយគ្រឿងទេ07ត្រង់វែងនេះបងប្អូនតាកាម៉ា07ហើយតម្លៃវាគឺសព្វតម្លៃលក់ជូនគូសេះសេះទេក្នុងឡានមួយគ្រឿងគ្រឿងមិនថាតាកាម៉ាធុនតារានេះស្អាតទេណាបងប្អូនគឺខ្ញុំលក់ជូនតម្លៃពិសេសពិសេសជូនចំណែកមួយគ្រឿងនេះបងប្អូនឡាននេះគឺឡានតាកាម៉ាfull option ពេញមកឡាននេះ07តាកាម៉ា07មានឡាននេះគឺវាទំនើបខ្លាំងហ្មងបងប្អូនក្នុងចំណោមឡានទាំងអស់គឺឡាននេះគឺមានវាទំនើបខ្លាំងជាងគេហ្មងសម្រាប់ឡាននេះ07ត្រង់ខ្លីកាត់បតាស់វាមាន JBL វាមានប៉ុងភ្លើងវាមានកាត់បតាស់អួង8ហើយមានដូចដល់ដំណាយទៀតសម្រាប់ឡាននេះគឺវាទំនើបខ្លាំងបងប្អូនមានកម្មវិធីច្រើនទៀតលក្ខនឹងលក្ខបងប្អូនឡាននេះគឺស្អាតតោះឥឡូវយើងមើលបន្តបន្តទៀតណាបងប្អូនណាគឺស្អាតមែនតែន Nissan ក៏មានតាកាម៉ាក៏មានហ៊ុនដារ៉ាក៏មានហើយ Lander ក៏មានប្រភេទឡានក្រដាសពុនបងប្អូនមានក្រដាសពុនក៏មានឡានស្លាកលេខក៏មានណាបងប្អូនគឺឡានស្អាតស្អាតចំណែកមួយគ្រឿងនេះឡានមកគ្រឿងនេះទៀតគឺតាកាម៉ា06ត្រង់វែងកាត់បតាស់បងប្អូនអញ្ចឹងអតិជនដែលត្រូវការឡានប្រភេទតាកាម៉ាពណ៌សហើយត្រង់វែងជើញមកឃ្លាំងយើងខ្ញុំគឺខ្ញុំមានច្រើនប្រភេទតាកាម៉ាត្រង់វែងនេះគឺកាត់បតាស់ត្រង់ខ្លីក៏មានត្រង់វែងក៏មានគឺប៉ុង1ក៏មានប៉ុង2ក៏មានច្រើននៅមានច្រើនទៀតបងប្អូននៅមានច្រើនទៀតដូច្នេះបងប្អូនមានចំណាប់អារម្មណ៍ទៅលើឡានយើងខ្ញុំសូមតាក់ទងមកផេជាទូច656នៅខាងកើតស្តុបសារិហុយផ្លូវព្រំពេញថ្មីឬក៏បងប្អូនអាចមកឃ្លាំងយើងខ្ញុំផ្ទាល់តែម្ដងបងប្អូន